Wonten ing kaya wonten ing emeti patupan tisangkare potyang kamyang api pojaya mimiata peta tinang kunawan tanai jamai jati kiratang យាហេតាយាសុខាយាខ្ញុំព្រះករុណាសូមបញ្ជាចំពោះនៅព្រះពុនព្រះទឿព្រះសង្ឃម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទេនដែលទូលជាដើមនេះសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសង្ដានអ្នកដ៏មានគុណទាំងឡាយមានមេត្តាផងដល់ខ្ញុំព្រះករុណាផងអស់កាយជាអង្គវែងតនមោទសៈភិក្ខុវេតអរហតបាយសំពន្ធាសនិមោតាយសភិក្ខវេតអរហតសំពន្ធាសនិមោតាយសភិក្ខវេតអរហតសំពន្ធាសារីកេរយានាមាយសកាថ្វាយបង្គំញោមព្រះករុណាចោមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តទ្រង់ត្រាស់ដឹងនៅញាយយថាទាំងពួងដោយប្របីចំពោះព្រះអង្គអាចារ្យណាប្រដៅព្រះអង្គឡើយយនសនិសិនោវិរពន្ធិមូលលេនសសេណាមហតេងវិជ័យយនសម្ពន្ធិមាកេញជាអនន្តញាណននកន្តមោតាំងបាណាមាមិពន្ធាយេចពន្ធាចាយេចពន្ធាអនាគតាបាយចោបានាពន្ធាអង្វន្ធាមិសាពាទាអេតេបេសោភិក្ខវេអរហំសម្មាសម្ពុទ្ធតោវេញជាចរណសម្បន្នសុខេតលកវិទូតរោបរេសតមសារទេសានតាទេវមនោសានងពន្តពេកវទេតអង្អារហាទេគុណាសាងយតតាងពន្ធាងសេរាសាណាមៀមេតាញ់អេមេសាការេហេអពិពុជយាមេអត្តាងទីការៃយៈបតោចនិយានាងមកាបវេសាន
จะมีโกตัมโมอายังสันติการปันไอตอนิยานิกรตังปัมนามามิถมเมงเยจะถมเมียอาตัยตาจะเยจะถมเมียอนาเกตังหาจะเยเถื่อเมียอังวันเตียมิสาเปียเตียสวาคาต่อเพียกเวียตาเถื่อมองเตกออากาเลกอเอเฮปาสิกออปันไยกอปาจาตังเวติตาโปวิญโยเดตังสวากาตาติคุณสังโยตังเถื่อเมียงเสระสังเถื่อเมียงเอเมหิสากาเรปิปโอจะเยี่ยมิสังโฆวิสันโตเวรเตียแค่ไหนยอสันเตรนเตยอสาเปียมาลามนอกุเนเนเกเฮสเมนเตปาตออนาสะโวตังปามนามามิสังเขียงเยจะสังเขียอัตไตตาจะเยจะสังเขียเกียตาปายจบปานอาจะเยสังเคียวันเตียมิสาเปียเตียสบปาเดปานนอเพียก้าเวียตอสาวเวกาสังขออุจุปาเดปานนอสาวเวกาสังขอเยียเยียปาเดปานนอเพียก้าเวียตอสาวเวกาสังขอโอสามัยจุปาเดปานนอสาวยกาสังโฆยิติเตียงจาตาเรโปเรสยุกเกียนตาโปเรสปองกะเลียเอสะเพียกะเวียตอสาวยกาสังโฆอาโอนายยอปาโอนายยอยออายจาริกรันในยออานนตรังปุญญาเทตังโลกาสาเตตังสุปาเดปานนานแตงสังเขียงเสระสานามิเมตังจะสังเขียงหิสาการะหิอาภิปโอจะเยียมิปุณทังสารนังเกียจามิธรรมังสารนังจามิสังเขียงสารนังเกียจามิขยมเปรียกะรณนาสมดอลเนาเปรียปุณเปรียเถื่อเปรียสังตีปังตีโรเลงตุติยามเปปุณทังสารนังเกียจชามิตุเตยามเปเถื่อเมียงสารนังชามิตุเตยามเปสังเขียงสารนังเกียชามิขยมเปรียกะรณาสมดอลเนาเปรียปุณเปรียเถื่อเปรียสังตีเปิงตีโรเลงเกียกมรบปีดองพังตะเตยามเปปุณทังสารนังชามิตะเตยามเปเถื่อเมียงสารนังเกียชามิตะเตยามเปสังเกียงสารนัง
ចាមីខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងក៏លែងជាកំរោបៃតងផងព្រះពុទ្ធជាទីពឹងជាពំនឹងសពសាតាព្រះអង្គប្រាថ្នាអកាយុរាប់ដល់ក៏កម្មបាចក្រនីហូកិនគូបានតាជាសពេញយូច្បាស់ជាគ្រូលើភូមិឋានធ្វើកម្មជាកំរត់ណានីក៏ត្រពំបានយ៉ាលំបាប្រានព្រោះប្រយោជន៍ដល់សំស្ថានខ្ញុំសូមអូនទេរាសាចិត្តប្រាថ្នាបង្គំស្វានពុនករណាសាទនោះជាទីពឹងសពកាលសាទតែងកាន់ឆ្លាប់បងប្រចាំណងកម្មជាកុលអើយវិលវិលអន្តលធំហេតុតែមិនដឹងធัวជាចាល់អសាទងខំព្រះពុនបានតែផ្សំជាខ្ញុំសូមនមស្ការប្របៃពេនវេសសិនណូឯងណាអកាត់បងនឹងអាវិជ្ជាគឺបណ្ដាញកិលេហើយព្រះសង្ឃអង្សាវៀងសាធាត្រង់កបដោយគុណសិលត្រង់គឺសម្មាធិបញ្ញានិងវិមុតតេញានកិលេគ្មានក្រងអាត្មាយកខេតាជនត្រូវការជាកងសល់ខ្ញុំសូមអនសេរស័យយាបងគួលជាបនទេទសពលជាមៀងគួលដល់សំសានខ្ញុំសូមនមស្ការលើកហត្ថាអនសេរស័យបងកុំគុណទាំងបៃព្រោះលលំត្រៃលោកាកងកងសល់ឲ្យបានដល់យើងខ្ញុំណាពេញពលស្មធារាដោយចលសាសំទូលាយអ້ອຍកំចានបងអភិមៀងកុលទាំងឡាយអ້ອຍជាចេញចាកឆ្ងាយក្រាន់តរាយកុំបៃមាននោះភិយបញ្ញាលាបជាប្រធានកងបនអ្នកតៃមានសំបានតានកុំមានមួដោយគុណណាមសការប្រតាគួរសមអានិសងនោះដាក់ដល់ឋាននិព្វានហងខ្ញុំសូមថ្វាយបង្គំព្រះបរមអាចេតដៃព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹងដែលគនឹងកលំអត់លំអនចិត្តបរិសន្ធអាចាលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលឋិតនៅក្រមទីតានានាអស់ដោយតេជៈនៃគុណព្រះមានបនប្រសើរពស់ដែលតែងតែរំលោះរំដាតងតារាយសូមអោយខ្ញុំបានសងឃ្លាចាត់តងផងទាំងឡាយសត្វត្រូវទៅចិនឆ្ងាយមកជាមែនសំទានព្រះអរិយយមេត្រីថ្លៃវេសិតសំបានសំដោយចិនប្រាថ្នាអង្គអាជាមយាអបាយចវេខេត្វាយ៉ាងជ័យបារាំងបរិពតតាំងវស័យតាសបរិខាតាយាដាងសបរិខាតាយាបាងសមតសមត
ปวิตาตาปะเตระสัพปะสามภาษานางปะเดเคียตาเยเยวัดเตวะเฮเรโกปันอาปะเดชาทางอาเชียมเยียอาปายเจ้าเวคเทวาโยเบนเดปาตอปะเรพุทธสอนเอเวตเวียยะนาบันเดียนียะนาวิโพสนายะเยียวะเตเวเอมาสกายยะสัทเทตยะยะปันอายะเวังติยาปรามาจริยานุเกียหายะเอเตปุรานายจะเวตนังคาบินาวายจะเวตนังนาโอปาเตสาเดเยตราจะเบเพียวิสเตอันาวายจะตังรอจันเตอาเจียมเยียอาปาเจ้าเวเขตวายังเสนาสนังปะเรพุทธังตังเยียวัตเตตาสัพพะเดเคียตายะอุณหาสัพพะเดเคียตายะเดียงสมากะสวิตาตัปปะเสริงสัพพะสามปังปะเดเคียตายะเยวะเตวะโอตปะเรสัยยะเวโนสยานังปะเดตาลานะมาตังอาเจมยะอาปาเจเวเขตวาโยกิเลนนาปาเจยะเปสาเจปะเรคารอปะเรปุตตังวะเตวะอุปันนานังวัยยะเปียทิกานังเวตเนียนังปะเดเคตายะยะปาเจปรมัตตายะเตสมะนโมตินีเราคนหน้าวันก็เป็นที่นี่มาลองไปเอานะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทโธรตนาติยาสาวันเตมิตูพระบังคมខ្ញុំประกาศนาสนมัสการนะประชุม3ในปตรัยรอก็มีปตรัตนะ1ธรรมรัตนะ1สังฆรัตนะ1โดยสักใดគោរពជ្រះថ្លាយ៉ាងក្រៃលែង1លើសនមស្ការព្រះអង្គគ្រូព្រះមហាធម្មាលង្ការមនីចារ្យសិជនដែលជាព្រះគ្រូចៅអតកាណវត្តប្រសាសាកណ្ដាលខ្ចាមួយលើទេសនមស្ការប្រងគូសុទ្ធស្វែងសុទ្ធស្ដាមព្រះវិខុក្របព្រះអង្គធ្វើស្ក្តីបានចំពោះករណាកំចាស់ក្របព្រះអង្គគណៈសំលឹងនៅរឿងប្រទេវទត់ព្រះបរមសាស្តាត្រង់បរប់នៅប្រទេវទត់តាំងពីពេលដែលប្រទេវទត់ចូលមកបូកបានប្រព្រឹត្តធ្វើនៅអំពើអាក្រក់លះមកមានប្រកាមផ្សេងផ្សេងដូចតទៅនេះគឺមួយបបោព្រះរេកម៉ាអាចេតាសត្រូវឲ្យទៅសម្លាប់ព្រះបាទពឹងពិសាដែលជាបិតារបស់ខ្លួនពីបញ្ជុំមនុស្សឲ្យទៅសម្រាប់ព្រះសាស្តាតែមនុស្សទាំងនោះបានស្ដាប់ព្រះធម៌របស់ព្រះអង្គហើយបានសម្រេចព្រះសិទ្ធិផលគ្រប់គ្រប់គ្នា3ឡើងលើកំពូលក្នុងកញ្ញកោតហើយបានទម្លាក់ដុំថ្មធ្វើលហោទុកបាត់ដល់ព្រះសាស្តា4លេខដំរីនៅឡាការីឲ្យទៅធ្វើអន្តរាយដល់ព្រះអង្គតែមិនបានសម្រេចដូចប៉ុណ្ណឹងឡើយ5ប្រមោភិក្ខុបាន500អង្គហើយធ្វើសង្ឃភេទ8ជាសង្ឃ
ក្រោយមកប្រទេសបន្ទាប់កើតជំងឺឈឺខ្លាំងអររយៈពេលប្រមាណជាង9ខែចុងក្រោយបំផុតប្រទេសបន្ទាប់បានដឹងខ្លួនទួនគឺដឹងច្បាស់នៅកំហុសរបស់ខ្លួនមានសេចក្តីជ្រះថ្លាចង់ទៅសុំទោសអសង្គមាទោសដល់ចំពោះព្រះដែលមានប្រភាបានឲ្យកំសិះសេងតើគាត់ព្រះអង្គពេកសេងទៅដៅមាត់ស្រះក្បែរវត្តចេតពនបានឲ្យកូនចុះបានឲ្យកូនសើដាក់ចុះសើអំពីដែលប្រទេសបតតបានដាក់ជើងចុះដៅផែនដីភ្លាមនោះព្រះធរណីបានស្រូបយកព្រះទេវតតចូលបាត់ទៅនៅពេលដែលនៅពេលនោះឯងកណាមានតែប្រមាណប៉ុណ្្នឹងឯងសូមអនុមោទនានមោទស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោទរតនតិយស្សៈវន្តេមេតោព្រះមង្គលខ្ញុំបកណ្ណាសោនមស្ក័យពុពប្រជុំបីនៃបត្រៃរតមេប្រពតរតនៈមួយបធម្មរតនៈមួយប្រសង្ករតនៈមួយដល់ស្ក្តីគោរពជ្រះថ្លាយ៉ាងក្រឡេមុនលោកខ្ញុំបកណ្ណាសោនមស្ក័យកាយពួកព្រះអង្គគ្រូព្រះមហាធម្មលង្ករមនីចន្ទជនជាគ្រូជាអធិការនៅវត្តប្រសាទស្រះកណ្ដាលចានុសនមស្ការពួកព្រះអង្គគ្រូសុទ្ធឆ្វេងសុទ្ធតាមនឹងវិខគ្រប់គ្រប់ព្រះអង្គនឹងបកណ្ណាគុំចាគ្រប់គ្រប់ព្រះអង្គខ្ញុំបកណ្ណាសំលោកនៅរឿងស្អប់មនុស្សល្អមនុស្សល្អគឺបកលណាដែលប្រព្រឹត្តអំពើល្អដោយកាយវាចាចិត្តមានសិលធម៌គុណធម៌ពងពួរមុំតែងហោទៅក្រាបការប្រៀបដូចជាអ្នកប្រាជ្ញចង់បានសេចក្តីចម្រើនតែជួយអាស្រ័យនឹងមនុស្សល្អដូចនេះឯងអ្នកណាខ្លះជាមនុស្សល្អអ្នកណាដែលអ្នកណាក៏ដោយឲ្យតែជួយយើងដោយហោសំបីទឹកមួយកែវឲ្យបាយមួយវែកក៏ចាត់ទុកតែជាមនុស្សល្អចំពោះយើងដែរអ្នកមានបំណងល្អចំពោះយើងមានដូចខាងក្រោមមួយមេដាបេដា2ជាប្រតិចារៀនច្បងក្នុងក្រសា3រូបឧបជាយាចាគ្រូលោកគ្រូអ្នកគ្រូ4ព្រះសង្ឃដែលបានសម្រួមកាយវាចាល្អត្រឹមត្រូវក្នុងព្រះពុទ្ធសាសនាបកគោខាងលើនេះសុទ្ធតែជាបំណងចង់ឲ្យយើងបានសេចក្តីចម្រើនទោះបីពេលខ្លះក៏សម្ដីធ្ងន់លើយើងក៏យើងក៏ដោយក៏យើងមិនត្រូវខំស្អប់ក៏ដែរមូលហេតុធ្វើឲ្យស្អប់មនុស្សល្អមច្ឆាទិដ្ឋិធ្វើក៏មិនជឿថាធ្វើបាបមានបាបមានបុណ្យមិនជឿថាធ្វើបាបបានផលជាទុកធ្វើបុណ្យបានផលជាសុខទេខ្ញុំបកណ្ណាក៏មានអ្វីវិញឆ្ងាយដែរគ្មានតែប្រមាណសូមអនុមោទនាមធរតនតិយសវន្តិមិព្រមគុំអង្គខ្ញុំបកណ្ណាសូមមកស្ការនៅប្រជុំ3នៅត្រៃរតគមានប្រពតរតនៈមួយបឋមរតនៈមួយប្រសង្ករតនៈមួយដល់ស្ដីគ្រប់ជ្រះថ្លាយ៉ាងករលែងនឹងសូមមកស្ការនៅព្រះអង្គគ្រូព្រះមហាធម្មលង្ករមនីច័ន្ទសជនដែលជាគ្រូចាប់អធិការនៅវត្តសាស្ត្រកណកចាស់នឹងមុននឹងលើកសូមមកស្ការនៅព្រះអង្គគ្រូសុទ្ធឆ្វេងស្ដាំសូមមកស្ការនៅព្រះភិក្ខុគ្រប់អង្គនិងសាមណេរគ្រប់អង្គហើយនឹងសូមចរន្តពញញញចំពោះរបស់សัตว์គ្រប់រូបអរខ្ញុំបកណ្ណាសូមលោកនៅរឿងសូមលោកនៅសាសនាសភាសិតបដិមង្សេតមង្ឋានា
ចូលពិចារណាខ្លួនដោយខ្លួនឯងអធិប្បាយចូលពិចារណាខ្លួនដោយខ្លួនឯងយ៉ាងនេះដោយមានគោលបំណងសំខាន់ណាស់ព្រោះអាចធ្វើខ្លួនឲ្យមានសតិសបញ្ញាគ្រប់ឥតបាត់ទាំងពួងសពកាលនេះព្រោះមនុស្សដែលបានប្រព្រឹត្តអំពើអាក្រក់ហើយដឹងខ្លួនថាបានប្រព្រឹត្តអំពើអាក្រក់នោះមានច្រើនភាគណាស់ហេតុនោះមនុស្សគ្រប់រូបត្រូវពិចារណាដោយខ្លួនឯងថាហើយអង្គខ្ញុំកណាក៏មានតែប៉ុណ្ណេះឯងសូមអនុមោទនា